អបអរសាទរដល់ One Top 1 Phoenix ជម្រាបសួរបាទជម្រាបសួរជម្រាបសួរដល់អ្នកជម្រាបសួរជម្រាបសួរចា៎One Top តើកណ្ដោះចា៎ One Top តើកណ្ដោះចា៎នឹងឃើញហ្នឹងនៅខាងណានេះតើកណ្ដោះទឹកជាបាត់ឈរនេះអូខ្ញុំទៅខាងនោះដែរចឹងតើខាងណាក៏បានដែរបងអីស្រីស្រីគូវៃប្រុសគូវៃស្រីស្រីចា៎ចាំមើលចាំមើលអីចាំមើលបោកបោកតើបោកប៉ះគ្នាច្រានគ្នាចេញហើយណាតាដកបោកចុះនេះគឺទាញញើចូលចឹងហ្មងមែននេះបងជឿថាអរគុណចាទទួលការពី fan ចាសំជើញចាទទួលការចាសំជើញ fan ដូចខ្ជិលឈរមិន fan អរគុណបាទអរគុណច្រើនចាជម្រាបសួរអានេះណែនាំខ្លួនបងថតទៅផងនេះបើសំជើញបាទចាសំជើញចាអូខេ1 2 3 we are one top ជម្រាបសួរសួស្ដីខ្ញុំបាទឈ្មោះ third សួស្ដីខ្ញុំបាទឈ្មោះ tip ខ្ញុំបាទបបោហើយពួកយើងគឺជាក្រុម one top បាទអរគុណច្រើនបបោចាប៉ុណ្នេះម្ដងប៉ុណ្នេះចាOkay, 1, 2, 3. Jumirisuo, annyeonghaseyo, we are Phoenix. Nikhyeom nit Phoenix. Cha nikhyeom Uri Phoenix. Cha nikhyeom Ara Phoenix. Cha nikhyeom Mina Phoenix. Ha boy jeung keu chi krom Phoenix. Ohoy. Ta Maya jeung pi neak ma dong. Ta. 1 2 3. Khnyom chi pathikor pracham cha Karada Dotrey Karabai. Cha. ដល់អត់ដងសោះដល់អត់ដងធ្វើមកយើងនេះមែនអ្នកច្រៀងណា1 2 3 style បងនឹង style គេបងខ្ញុំខ្លាចបងខ្ញុំខ្លាចជម្រាបសួរចាខ្ញុំបាទពិធីករណាខ្ញុំបាទឈ្មោះថាងសុងបើជាពិធីកររបស់តន្ត្រីខារ៉ាបាវថាងសុងបើប្រើជាខ្មែរថាធុងសាំងតាខ្ញុំសុំម្ដងទៀតខ្ញុំសុំម្ដងទៀតអឺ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 ចាជម្រាបសួរខ្ញុំបាទឈ្មោះគីមជីចាជាពិធីការនីប្រចាំតន្ត្រីខារ៉ាបាអរគុណច្រើនលោកទេបាទសូមសំលេងជូនផងតប់នឹងផងនេះជាថ្មីម្ដងទៀតបាទអរគុណទទួលការទទួលការបាទអរគុណអរគុណឥឡូវមុននឹងសភាចាសូមផ្ដល់ជូនជាមួយនឹងភេសជ្ជៈបើកម្លាំងខារ៉ាបាសិនណោះព្រោះឯងគាត់ហ្នឹងអស់កម្លាំងហើយចាទទួលណាម្នាក់មួយកំប៉ុងណាបើហុចតតទៅបាទបាទអរគុណបងអូននឹងមានដេតាស្មាអស់ហើយអរគុណចាអបាញ៉ាមកបាទសំជឿសំជឿបាទបាទសំជឿណាបាទអូចាកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងទឹកប្រាក់70រៀលទៀតផងដែរណាចាមកខ្ញុំជួយកម្មការជូនចាខ្ញុំខ្វះហ្មងមកសំតោអ្នកទាំងអស់គ្នាខ្ញុំសូមញ៉ាំមិនណាបបោមានខារ៉ាបាវនិងអ៊ីស៊ីតានបើលើកជាមួយនឹង World Talk Phone នេះទាំងអស់គ្នាបាទសំជឿពិសាជូនទៀតបាទសំជឿចាជឿអូបាទសំជឿពិសាសំញ៉ាយមិនណាអត់អីទេចាវ៉ាអូមិនដែរចាមិនដែរនៅពេលដែលហត់បានខារ៉ាបាវអញ្ចឹងទៅចាថាកម្លាំងពេញបឹបតែម្ដងអូចាចឹងតែបាយបងទៀតទេចឹងបានចាំវាក់ក្រោនេះគឺនៅសល់វាក់ក្រោទីមែនអូហូចាមានត្រូវរង្វាន់ទេមានត្រូវរង្វាន់ទេរង្វាន់ចាមួយកំប៉ុងហើយចាត្រូវបានមួយកំប៉ុងហើយអូមានអ្នកត្រូវមាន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 បាទបាទចឹងបងជឿពិសាខារ៉ាបាវកំប្លែងណាចាឲ្យប្រដរង្វាន់ហ្នឹងមានរង្វាន់ច្រើនស្ទឹកស្ទាប់អរគុណច្រើនអង្គតាយើងបន្តសំណេះសំណាលជជែកជាមួយនឹង One Top នៅ Phoenix បន្តទៀតអរគុណ Phoenix អឺមានអត់ដូចជាផ្លែកសមាជិកហ៎ឬយ៉ាងណាបាទអត់ណាបងសមាជិកតារាទេណាអូប្រហែលជាខ្ញុំបាទឃើញគាត់តែងខ្លួនផ្លែកមែនទេបាទអឺមិនហ្នឹងបកប្រែបានណាគាត់ទៅគាត់ទៅហ្វូនិចបកកែណានិយាយកូរ៉េក៏បានថៃក៏បានខ្មែរក៏បានពិធីករក៏បានបានទេបានទាំងអស់ហ៎បានទៀតអឺអាយនិយាយអាយនិយាយបានប្រហែលភាសាដែរចាសម្រាប់រូបគាត់វិញចាមកខ្ញុំនិយាយបាន3ទៅ4ភាសាកូរ៉េអាចបានខ្លះខ្លះអីទៀតទៅបាទឥឡូវ4ភាសាខ្លះខ្មែរដឹងហ្នឹងខ្មែរបាទថ
ៃថៃអង់គ្លេសហើយកូរ៉េអូហូចាអាចនិយាយភាសាភាសាລະបៀបថាភាសាភ្នងអីបានហើយអត់ទេចង់រៀនហើយទេចាខ្ញុំសិក្សាបងអូចេះមួយទេខ្ញុំសិក្សាមាយាចេះខ្ញុំហ៎អត់ចេះតែរៀនខ្ញុំតិចមកចេះតែអាចធ្វើក្រៅឆាកបានព្រោះធ្វើលើនឹងខ្លាចបងប្អូនសើចខាងវ៉ាន់ថប់មានអ្នកចេះភាសាច្រើនហើយហ្មងអូចូលវ៉ាន់ថប់វិញចាអ្នកកណ្ដាលចេះបានមិនភាសាដែរចាភាសាសៀមរាបចេះភាសាសៀមរាបហ៎ចាទទួលការបាទឥឡូវសូមសាកល្បងភាសាសៀមរាបមួយមកបាទមកបាទតោះ1 2 3សូមជម្រាបសួរបងប្អូនទាំងអស់នៅទីនេះផងដែរខ្ញុំបាទបកសៀមពីខែសិមរៀបហ្នឹងហើយខែសិរេបែអូយយវ៉ាន់ថប់ណែមានយ៉ាងដែរណាបាទខ្ញុំអត់ចេះគួយអត់ចេះគួយទេតែចេះនិយាយភាសាសិរេបខ្លះខ្លះដែរបាទបាទបន្តិចដែរអរគុណច្រើនយ៉ាងណាទៅបើជាមួយនឹងការងារសិល្បៈលវលទេបាទហ្វូនិចបាទអូឥឡូវលវលច្រើនមកព្រោះឥឡូវមិនមែនមានតែការសំឡេងនៅឆាកច្រៀងរាំតែប៉ុណ្ណឹងតែគឺមានការសំឡេងដូចថាជាលក្ខណៈភាពយន្តរឿងអីចឹងទៀតចាអូបាទវិវត្តទៅវិវត្តទៅណាបាទបាទអីក៏បានឲ្យគេជួទៅទាំងចក្រមន្តថប់មមីញឹកជាមួយនឹងការងារច្រើនហើយមានថតកុនថតអីដែរអត់ចាពួកយើងត្រៀមនឹងថតប៉ុន្តែឲ្យយើងឥឡូវយើងត្រៀមបាត់ថ្មីសិនអូចាំថាបងថប់ត្រៀមថតត្រៀមថតហ្នឹងមែនទេបាទបងបាទថតសួតឬថតថ្លើមបាទថតបេះដូងថតអត់ថតបេះដូងថតបេះដូងបាទចាអរគុណច្រើនឃើញថាសន្តិរវល់មានការគ្រប់គ្រងបាទសូមសរសើរបាទជាមួយនឹង One Thought Report របស់បងប្អូនទាំងអស់គ្នាស្អាតស្អាតទេស្រស់សង្ហាទេបាទបើស្អាតស្អាតស្រស់សង្ហាហូលខ្លាំងមួយមកចាចាំឲ្យគាត់ចាចាំឲ្យគាត់ច្រៀងហើយនឹងរាំបន្តទៀតដែរអត់បងប្អូនចង់ជួបគាត់ម្ដងទៀតទេចង់អត់ចាហូលខ្លាំងខ្លាំងហូលខ្លាំងមួយទៀតវាក្រោយជួបគាត់ជាបន្តណាបន្តទៀតសម្រាប់អរគុណច្រើនអរគុណច្រើនចាអរគុណច្រើនពីកម្មសិលត្រីខារបស់អនុញ្ញាតសម្រាប់បន្តិចសិនបាទ